Side Dibora Krishna Steel ម្ចាស់កាសែត The Cambodia Daily បានស្នើសុំកិច្ចអន្តរាគមន៍ពីប្រមុខរដ្ឋាភិបាលកម្ពុជាឲ្យជួយដោះស្រាយបញ្ហារវាងកាសែត The Cambodia Daily ជាមួយអគ្គនាយកដ្ឋានពន្ធដារដើម្បីបើកលទ្ធភាពឲ្យកាសែតដែលមានអាយុ24ឆ្នាំនេះអាចបើកដំណើរការឡើងវិញនេះបើយោងតាមលិខិតដែលចុះផ្សាយដោយសារព័ត៌មានក្នុងស្រុកនៅយប់មិញនេះម្ចាស់កាសែត The Cambodia Daily ក៏បានបញ្ជាក់ផងដែរថាការបិទកាសែត The Cambodia Daily គ្មានពាក់ព័ន្ធបន្តិចសោះឡើយជាមួយនឹងរឿងនយោបាយលោកស្រីក៏បានសម្ដែងការសោកស្ដាយចំពោះការអធិប្បាយនានាដែលចាត់ទុកការបិទកាសែតនេះភ្ជាប់ទៅនឹងរឿងនយោបាយនាពេលកន្លងមកនោះទន្ទឹមនឹងនេះម្ចាស់កាសែតដដែលក៏បានអះអាងពីថាលោកស្រីនៅឪពុកគ្មានបំណងកិច្ចវេះពីការទទួលខុសត្រូវចំពោះច្បាប់ពន្ធដារនិងច្បាប់នានារបស់កម្ពុជានោះឡើយសូមបញ្ជាក់ថាកាសែត The Cambodia Daily កាលពីថ្ងៃទី4កញ្ញាកន្លងទៅបានបិទទ្វារដោយខ្លួនឯងពោលគឺបិទមុនមួយថ្ងៃនៃអាសន្នវត្តការកំណត់ឲ្យបង់ប្រាក់ពន្ធចំនួន$6.3 លានដោយអគ្គនាយកដ្ឋានពន្ធដារអង្គការការពារសិទ្ធិមនុស្សលីកាដូកាលពីថ្ងៃម្សិលមិញបានធ្វើផែនទីបង្ហាញទីតាំងវិទ្យុចំនួន32ដែលរដ្ឋាភិបាលបានបិទកាលពីចុងខែសីហាកន្លងទៅនៅក្នុងអត្ថបទរបស់អង្គការលីកាដូផ្សព្វផ្សាយកាលពីថ្ងៃម្សិលមិញបានភ្ជាប់ផែនទីជាទីតាំងវិទ្យុចំនួន32ដែលរដ្ឋាភិបាលបានបិទនោះថាជាប្រភពព័ត៌មានដ៏សំខាន់ដែលអាចផ្សព្វផ្សាយព័ត៌មានដល់តំបន់ដាច់ស្រយាលដែលមិនមានអ៊ីនធឺណិតប្រើប្រាស់តាមរបាយការណ៍ចងក្រងដោយអង្គការនេះក្នុងចំណោមវិទ្យុទាំង32ស្ថិតនៅក្នុងរាជធានីខេត្តចំនួន20ដែលបានជួលនាំផ្សាយសម្រាប់ព័ត៌មានឲ្យវិទ្យុអាស៊ីសេរីវិទ្យុសំឡេងសារ៉ាអាមេរិកនិងវិទ្យុសំឡេងប្រជាធិបតេយ្យ VOD ខេត្តទាំងនោះរួមមានខេត្តត្បូងឃ្មុំខេត្តស្វាយរៀងខេត្តស្ទឹងត្រែងសៀមរាបនិងខេត្តពោធិ៍សាត់ជាដើមនៅក្នុងទីក្រុងប៉ារីសប្រជាជនខ្មែរប្រមាណ300នាក់រស់នៅស្រុកបារាំងនិងនៅប្រទេសអឺរ៉ុបដូចជាបែលហ្សិកជាដើមបានចូលរួមធ្វើបាតកម្មដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនៅប្រទេសកម្ពុជាក្រុមសមាគមចំនួន4និងវត្តអារាម3របស់ប្រទេសបារាំងដែលជាអ្នកដឹកនាំរៀបចំបាតកម្មនៅថ្ងៃម្សិលមិញបានរៀបចំផងដែរដាក់ញត្តិទៅកាន់ប្រធានរដ្ឋាភិបាលបារាំងលោកអេម៉ានូអែលម៉ាក្រុងឲ្យដោះលែងលោកកឹមសុខាដែលត្រូវបានអាជ្ញាធរកម្ពុជាចាប់ខ្លួនកាលពីថ្ងៃអាទិត្យសប្តាហ៍មុនយើងស្ដាប់ជីវផាដែលបានចុះទៅយកព័ត៌មានផ្ទាល់នៅកន្លែងធ្វើបាតកម្មនោះនេះគឺជាសម្លេងស្រែកតវ៉ារបស់អ្នកចូលរួមនៅក្នុងបាតកម្មទាមទារឲ្យដោះលែងលោកកឹមសុខានៅរសៀលថ្ងៃសៅរ៍ម្សិលមិញតាមលោកយុនសារុនប្រធានសមាគមសាមគ្គីខ្មែរបាតកម្មរៀបចំឡើងគឺដោយសមាគមហើយនឹងប្រជាជនខ្មែររស់នៅស្រុកបារាំងហើយនឹងនៅអឺរ៉ុបគឺគ្មានជាប់តាក់ទងទៅនឹងគណៈបកនយោបាយណាមួយនោះទេខ្ញុំជាអ្នកសុំច្បាប់ដើម្បីធ្វើបាតកម្មថ្ងៃនេះដើម្បីទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនដោះលែងទី1លោកកឹមសុខាដោយឥតមានលក្ខខណ្ឌដោយហេតុថារដ្ឋាភិបាលហ៊ុនសែនគ្មានផុសតាងគ្រប់គ្រាន់ឬមានសក្តិសិទ្ធិអ្វីពិតប្រាកដច្បាស់លាស់ដែលធ្វើឲ្យមតិមហាជនអាចទទួលយកបានឡើយនៅក្រោមខ្យល់បក់ដំណក់ទឹកភ្លៀងសេចបាតកោខ្មែរប្រុសស្រីដែលភាគច្រើនជាមនុស្សចាស់ឈរកាន់បដាប្រងព្រាតនៅក្រោមក្រសែភ្នែករបស់ភ្ញៀវទេសចរបរទេសដែលដើរកាត់ចិញ្ចូលទៅទស្សនាអគារដៃទូអេហ្វែលនៅក្បែរនោះនៅលើបដាមានសរសេរអក្សរជាភាសាបារាំងឬក៏ជាភាសាខ្មែរថាដោះលែងលោកកឹមសុខាឬក៏រដ្ឋាភិបាលកម្ពុជាត្រូវគោរពកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសខ្ញុំបានមកចូលរួមនៅក្នុងពិធីបាតកម្មមហាបាតកម្មថ្ងៃនេះព្រោះអីខ្ញុំយល់ឃើញថាថ្ងៃនេះប្រទេសកម្ពុជាយើងកំពុងតែចុះថយនៅប្រជាធិបតេយ្យហើយនៅការគោរពសិទ្ធិមនុស្សទាំងឡាយនឹងដែលមានការចាប់ខ្លួនលោកកឹមសុខាពីអាទិត្យមុននឹងហើយយើងក៏មកទាំងអស់គ្នាដើម្បីសុំឲ្យមានការដោះលែងដោយអត់ដាក់ខាងហើយក៏ព្រមទាំងអ្នកទូនយោបាយទាំងអស់ដែលជាអ្នកនយោបាយមនសិការបាទព្រៀងយ៉ាងណាក៏ដោយថ្ងៃនេះយើងដឹងថាធាតុអាកាសពិតជាមិនអំណោយផលឲ្យយើងទេក៏ប៉ុន្តែព្រៀងប៉ុណ្ណេះមិនអីទេព្រោះអីចំពោះបញ្ហាប្រទេសកម្ពុជាយើងមានតែព្រំនិងកំណត់របស់យើងនឹងគឺថាมันអាចខានបានទេបាទមកដើម្បីធ្វើកាត់បាតកម្មទាមទារឲ្យលោកហ៊ុនសែនដោះលែងលោកហើយបានគឹមសុខាលោកជួនភីរុនអនុវិញធ្វើដំណើរតាំងតែពីប្រទេសបែលហ្សិកដើម្បីចូលរួមនៅក្នុងបាតកម្មនៅទីក្រុងប៉ារីសនៅថ្ងៃសៅរ៍ម្សិលមិញក្នុងនាមជាខ្មែរដែលរស់នៅក្នុងប្រទេសប្រជាធិបតេយ្យខ្ញុំមានការចំណាប់អារម្មណ៍ទៅលើនយោបាយខ្មែរយើងសពថ្ងៃដែលមានការចាប់លោកហើយបានទប់សុខាហើយយើងមានការមិនសប្បាយចិត្តដោយសារតែយើងគិតមើលឃើញទៅថាប្រទេសយើងកំពុងតែដើរខលក្រោយនៅលទ្ធិប្រជាធិបតេយ្យប្រទេសយើងមកទីនេះដើម្បី
អំពីនេះឲ្យអន្តរជាតិជួយសម្រាប់មើលខាងស្រុកខ្មែរយើងដើម្បីឲ្យខ្មែរយើងអស់គ្នាមានការរួបរวมគ្នាគិតពីបញ្ហាជាតិយើងឡើងវិញដើម្បីកុំឲ្យមានការលៀបពណ៌គ្នាទៅវិញទៅមកដើម្បីឲ្យប្រទេសយើងមានភាពល្អប្រសើរឡើងវិញហ៊ុនសែនប្រទេសដល់លេងអ្នកទៅនយោបាយហ៊ុនសែនដល់លីទេLe prisonnier politique. Encore travaillerជាតិសូមជួយខ្មែរយើងផងសហភាពអឺរ៉ុបប្រទេសបារាំងសូមជួយជាតិខ្មែរយើងផងL'Union européenne. La France. Aidez-nous. Aidez-nous. បច្ចុប្បន្នតវ៉ាដើម្បីទាមទារឲ្យដោះលែងលោកកឹមសុខាគឺនៅមិនទាន់ចាប់ទេបន្ទាប់ពីប៉ារីសប្រជាជនខ្មែរនៅអឺរ៉ុបក្រុងផងដែរនឹងលើកគ្នាទៅធ្វើបាតកម្មមួយទៀតនៅថ្ងៃច័ន្ទទី18កញ្ញាខាងមុខនៅមុខទីស្នាក់ការរបស់គណៈកម្មការអឺរ៉ុបនៅក្នុងទីក្រុងប៊ុយសែលដែលពួកគេបានចាត់ទុកថាមានអំណាចមានឥទ្ធិពលអាចដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងលោកកឹមសុខាចំណែកប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីឯណោះវិញដែលគាំទ្រគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញក៏បានជួបជុំគ្នាធ្វើបាតកម្មដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាប្រធានបកប្រឆាំងដោយឥតលក្ខខណ្ឌការគោរពសិទ្ធិមនុស្សនិងការគោរពសេរីភាពសារព័ត៌មាននៅកម្ពុជាវ៉ាន់សកុនធីរីកាបាតកម្មរបស់ពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីត្រូវបានសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មដាក់ឈ្មោះថាទិវាទាមទារការដោះលែងលោកកឹមសុខាប្រធានគណៈបកប្រឆាំងការគោរពសិទ្ធិមនុស្សនិងសេរីភាពខាងសារព័ត៌មាននៅកម្ពុជាបាតកម្មនេះធ្វើឡើងនៅមុខអគារ Springvale ក្នុងទីក្រុង Melbourne នៃរដ្ឋ Victoria ប្រទេសអូស្ត្រាលីតាមសេចក្តីអំពាវនាវឲ្យជួបជុំគ្នាធ្វើបាតកម្មរបស់ខ្លួនសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មបញ្ជាក់ថាការចូលរួមធ្វើបាតកម្មនាពេលនេះគឺដើម្បីបង្ហាញនៅមនសិការស្នេហាជាតិនិងសាមគ្គីភាពរបស់ជនជាតិខ្មែរនៅក្នុងប្រទេសអូស្ត្រាលីក៏ប៉ុន្តែចំពោះការធ្វើបាតកម្មនេះសមាគមខ្មែរនៅក្នុងប្រទេសអូស្ត្រាលីចំនួន5ផ្សេងទៀតបានចេញមុខបដិសេធថាសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មដែលប្រម៉ែប្រមូលពលរដ្ឋខ្មែរធ្វើបាតកម្មនេះមិនមែនតំណាងឲ្យពលរដ្ឋខ្មែរនិងសមាគមខ្មែរនៅទូទាំងប្រទេសអូស្ត្រាលីនោះឡើយសមាគមខ្មែរនៅប្រទេសអូស្ត្រាលីទាំង5នេះរួមមានដូចជាសមាគមវប្បធម៌សាជីវកម្មរដ្ឋអូស្ត្រាលីខាងត្បូងសមាគមខ្មែរអូស្ត្រាលីនៃរដ្ឋ Queensland សាជីវកម្មសមាគមពលរដ្ឋខ្មែរអូស្ត្រាលីរដ្ឋ Victoria សមាគមមិត្តភាពកម្ពុជានិងវប្បធម៌ប្រចាំរដ្ឋអូស្ត្រាលីខាងត្បូងសាជីវកម្មនិងសមាគមយុវជនខ្មែរទីក្រុងស៊ីដនីផ្ទុយពីសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មសមាគមខ្មែរទាំង5នៅក្នុងប្រទេសអូស្ត្រាលីនេះបានអំពាវនាវឲ្យពលរដ្ឋខ្មែរទាំងអស់រក្សានូវភាពស្ងប់ស្ងាត់និងទុកករណីលោកកឹមសុខានេះជូនតុលាការចាត់ការទៅតាមផ្លូវច្បាប់ដើម្បីធានាបាននូវសន្តិសុខនិងសណ្ដាប់ធ្នាប់នៅក្នុងប្រទេសកម្ពុជាបន្ថែមពីលើនេះសមាគមខ្មែរទាំង5ក៏បានអំពាវនាវកុំឲ្យពលរដ្ឋខ្មែរទៅចូលរួមធ្វើបាតកម្មតាមការអំពាវនាវរបស់សហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មថែមទៀតបើទោះបីជាមានការអំពាវនាវកុំឲ្យពលរដ្ឋខ្មែរចូលរួមបាតកម្មបែបនេះក្តីក៏ប៉ុន្តែបាតកម្មនៅក្នុងប្រទេសអូស្ត្រាលីនៅថ្ងៃនេះនៅតែបន្តធ្វើដោយការគ្រោងទុកក្រៅតែពីអូស្ត្រាលីនេះបាតកម្មក៏ធ្វើឡើងនៅបារាំងនិងកាណាដានៅថ្ងៃតែមួយនេះថែមទៀតបន្ថែមពីលើនេះគម្រោងធ្វើបាតកម្មនៅបរទេសដើម្បីទាមទារឲ្យដោះលែងលោកកឹមសុខាក៏គ្រោងធ្វើនៅថ្ងៃទី10ខែកញ្ញានៅទីក្រុង Long Beach រដ្ឋ California និង Washington សហរដ្ឋអាមេរិកចំណែកនៅថ្ងៃទី15ខែកញ្ញាបាតកម្មក៏នឹងធ្វើឡើងម្ដងទៀតនៅ Washington ហើយនៅថ្ងៃទី16ខែកញ្ញាបាតកម្មរបៀបនេះនឹងធ្វើឡើងផងដែរនៅក្នុងប្រទេស New Zealand នេះបើតាមគម្រោងធ្វើបាតកម្មនៅក្រៅប្រទេសដែលកញ្ញាគឹមមនោវិជ្ជាកូនស្រីលោកកឹមសុខាបានបង្ហោះនៅលើគណនី Twitter របស់ខ្លួនកាលពីថ្ងៃទី7កញ្ញាកន្លងទៅលោកនាងបើទោះបីជាមានរលកបាតកម្មប្រឆាំងនឹងការចាប់ខ្លួនលោកកឹមសុខានៅបរទេសក៏ដោយក៏គណៈបក្សសង្គ្រោះជាតិធ្លាប់បានថ្លែងការពីខ្លួនរួចហើយថាខ្លួនមិនជាប់ពាក់ព័ន្ធនឹងការធ្វើបាតកម្មនោះទេនៅថ្ងៃសៅរ៍ម្សិលមិញទៀតសតគណៈបក្សសង្គ្រោះជាតិបានកោះប្រជុំផ្ទៃក្នុងនៅឯស្នាក់ការកណ្ដាលគណៈបកដោយប្រាប់ទៅសមាជិករបស់ខ្លួនមកពីទូទាំងប្រទេសថាសង្គ្រោះជាតិមិនមានគម្រោងធ្វើបាតកម្មអ្វីនោះទេសូមស្ដាប់ប្រសាសន៍លោកសុនឆៃគណៈបកមិនមានគម្រោងឬក៏ផែនការទៅក្នុងការធ្វើបាតកម្មអ្វីទេណាសូមឲ្យបញ្ជាក់ទៅមូលដ្ឋានឲ្យច្បាស់
តែគឺយើងបានសម្រេចថាយើងនឹងធ្វើការប្រកាសបោះឆ្នោតហើយអ្វីដែលជាការចាំបាច់គឺត្រូវតែបន្តខិតខំការងាររបស់យើងនឹងពង្រឹងការងាររបស់គណៈបកនឹងពង្រឹងសាមគ្គីភាពរបស់គណៈបកដល់កាន់តែរឹងមាំហើយមិនមានគោលការណ៍ណាឬក៏ផែនការណានឹងធ្វើការជាបាតកម្មឬអ្វីទេហើយបើមានការណែនាំណាក្រៅពីនេះគឺជាមិនមានការបាច់ចិត្តរបស់គណៈបកឡើយចាឯកឧត្តមសូមអនុញ្ញាតកាត់បន្តិចចាតកតងទៅនឹងការងារដែលគណៈបកប្រាប់ទៅសកម្មជនហើយនឹងថ្នាក់ដឹកនាំនៅតាមមូលដ្ឋានពង្រឹងការងារឆ្ពោះទៅកាន់ការបោះឆ្នោតឆ្នាំក្រោយហ្នឹងតើពង្រឹងយ៉ាងម៉េចបើសិនបើឯកឧត្តមប្រធានកម្មសខាកំពុងតែត្រូវបានឃុំខ្លួនចាបាទយើងដឹងហើយថាយើងរងការលំបាកច្រើនខែច្រើនឆ្នាំមកហើយណាមិនជារឿងថ្មីទេឯកឧត្តមប្រធានសំរងស៊ីនោះក៏ត្រូវបានកម្ចាត់រហូតដល់មិនអាចដឹកនាំគណៈបកបានហើយការចាប់ឯកឧត្តមកម្មសុខានេះក៏ជាការងារមួយមានលក្ខណៈមិនខុសអំពីអ្វីដែលកើតមានចំពោះឯកឧត្តមសំរងស៊ីដែរយើងជួបប្រទះជួបព្រៀងធ្ងន់ធ្ងរក៏ប៉ុន្តែគណៈបកប្រជាជាតិនេះគឺថាបានរៀបចំការងារបែងចែកការងារវិមជ្ឈការទូនីតិទៅមូលដ្ឋានហ្នឹងគឺគណៈសម្ព័ន្ធយើងគឺនៅតែបន្តធ្វើទៅធ្វើឲ្យជាមិនមានវត្តមានប្រធាននៅជាប់លាប់ក៏ដោយក៏យន្តការនៃការងាររបស់យើងគឺថាអាចបន្តបានចំណែកកញ្ញាកុម្មុយនីសវិទ្យាគុណស្រីលោកកឹមសុខាកាលពីល្ងាចសមិញបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាគណៈបក្សសង្គ្រោះជាតិនឹងធ្វើបេក្ខការបញ្ចុះប្រជុំសភានៅថ្ងៃច័ន្ទស្អែកនេះដើម្បីបោះឆ្នោតអនុញ្ញាតឲ្យតុលាការបន្តនីតិវិធីប្រឆាំងនឹងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិលទ្ធផលនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនឹងត្រូវប្រកាសនៅថ្ងៃទី10កញ្ញានេះនៅទីក្រុងភ្នំពេញនិងនៅខេត្តកណ្ដាលនិងនៅថ្ងៃទី11ខែកញ្ញាសម្រាប់បណ្ដាខេត្តផ្សេងៗការប្រកាសលទ្ធផលនេះធ្វើឡើងមុនកាលកំណត់2ថ្ងៃអំរចនាធិការមែនតើតាំងពីដំបូងឡើយក្រសួងអប់រំយុវជននិងកីឡាបានកំណត់យកថ្ងៃទី12និង13កញ្ញាដើម្បីប្រកាសលទ្ធផលប្រឡងបាក់ឌុបសម័យប្រឡង21សីហាឆ្នាំ2017ប៉ុន្តែដោយសារតែដំណើរការកំណែស្រង់បូកពិន្ទុនិងផ្ទៀងផ្ទាត់ពិន្ទុតាមប្រព័ន្ធកុំព្យូទ័របានប្រព្រឹត្តទៅដោយរលូននិងដំណាភាពក្រសួងអប់រំបានសម្រេចលើកពេលការប្រកាសលទ្ធផលប្រឡងបាក់ឌុបមកធ្វើនៅថ្ងៃទី10និង11ខែកញ្ញាវិញនៅថ្ងៃទី10កញ្ញាលទ្ធផលប្រឡងនឹងប្រកាសសម្រាប់មណ្ឌលនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលចំណែកថ្ងៃទី11ខែកញ្ញាជាថ្ងៃប្រកាសលទ្ធផលប្រឡងសម្រាប់ខេត្តផ្សេងទៀតចំពោះការប្រកាសលទ្ធផលប្រឡងមុនការកំណត់នេះលោកស្រីអុកឆាយាវីប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យយល់ឃើញថាវាមិនមានផលប៉ះពាល់អ្វីទេព្រោះថាសិស្សានុសិស្សដែលជាបេក្ខជនប្រឡងទាំងអស់កំពុងតែរងចាំការប្រកាសលទ្ធផលនេះស្រាប់ទៅហើយប៉ុន្តែលោកស្រីមិនយល់ថាហេតុអ្វីបានជាសម័យនេះទៅហើយក្រសួងអប់រំត្រូវបែងចែកការប្រកាសលទ្ធផលប្រឡងជា2ថ្ងៃទៀតបើតាមលោកស្រីអុកឆាយាវីកាលពីសម័យមុនការប្រកាសលទ្ធផលប្រឡងត្រូវធ្វើដល់ទៅ2ថ្ងៃដោយសារតែមានការលំបាកក្នុងការដឹកជញ្ជូនក្រដាស់លទ្ធផលប្រឡងទៅតាមបណ្ដាខេត្តដែលនៅឆ្ងាយក៏ប៉ុន្តែសប្តាហ៍ថ្ងៃនេះប្រព័ន្ធអ៊ីនធឺណិតបានគ្របដណ្ដប់ស្ទើរតែពាសពេញផ្ទៃប្រទេសដែលបង្កលក្ខណៈងាយស្រួលណាស់សម្រាប់ការបញ្ជូនឯកសារដូច្នេះប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យយល់ឃើញថាវាគួរតែដល់ពេលហើយដែលក្រសួងអប់រំគួរតែកែសម្រួលការប្រកាសលទ្ធផលប្រឡងឡើងវិញពោលគឺកែពីប្រកាសលទ្ធផល2ថ្ងៃមកជា1ថ្ងៃវិញនេះបើតាមលោកស្រីអុកឆាយាវីវិទ្យុបារាំងអន្តរជាតិ AFE មិនអាចតាក់ទងសុំការបំភ្លឺពីក្រសួងអប់រំបាននៅឡើយទេប៉ុន្តែជាការកត់សម្គាល់តាំងពីចាប់ផ្ដើមធ្វើកំណែទម្រង់ថ្មីមកក្រសួងអប់រំយុវជននិងកីឡាបានផ្សព្វផ្សាយលទ្ធផលប្រឡងបាក់ឌុបតាមរយៈទំព័រ Facebook ផ្លូវការរបស់ខ្លួនផងដែរបន្ថែមពីលើការប្រកាសនៅឯមណ្ឌលប្រឡងគេហទំព័រ Facebook ផ្លូវការរបស់ក្រសួងមានអាសយដ្ឋាន facebook.com/moeys.gov.kh យើងងាកមកនិយាយអំពីព័ត៌មានអន្តរជាតិវិញម្ដងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្ដោះប្ដូរពាណិជ្ជកម្មសេរីជាមួយហុងកុងនៅខែវិច្ឆិកាខាងមុខនេះកិច្ចព្រមព្រៀងនេះជាលទ្ធផលនៃការចរចារយៈពេល3ឆ្នាំនេះបើតាមសេចក្តីជូនដំណឹងរបស់រដ្ឋមន្ត្រីហ្វីលីពីនយើងស្ដាប់អៀងសុកមិញ
ហុងកុងបានចាប់ផ្ដើមចរចាជាមួយនឹងអាស៊ានតាំងពីឆ្នាំ2014មកពលគឺ4ឆ្នាំក្រោយពេលដែលសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍បានចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងចិនក្រោយអំពីរកឃើញកិច្ចព្រមព្រៀងផ្ដោះប្ដូរពាណិជ្ជកម្មសេរីជាមួយគ្នាដែលនឹងត្រូវចុះហត្ថលេខានៅខែវិច្ឆិកានាឱកាសជំនួបកំពូលអាស៊ាននៅហ្វីលីពីនហុងកុងក៏បានសម្រេចកិច្ចព្រមព្រៀងមួយទៀតស្ដីអំពីការវិនិយោគជាមួយនឹងអាស៊ានដែរនេះបើតាមប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មហ្វីលីពីនដែលយល់ថាកិច្ចព្រមព្រៀងនេះជាសញ្ញាដ៏វិជ្ជមានសម្រាប់អាស៊ាននៅចំពោះមុខសហគមន៍អន្តរជាតិក៏ប៉ុន្តែលោករដ្ឋមន្ត្រីមិនបានផ្ដល់ព័ត៌មានលម្អិតទាក់ទងទៅនឹងកិច្ចព្រមព្រៀងទាំងពីរដូចជាការកាត់បន្ថយសិទ្ធិនាំចូលឬក៏លុបពន្ធឬក៏ឧបសគ្គវិនិយោគទេកិច្ចព្រមព្រៀងនេះបានសម្រេចជាលទ្ធផលក្រោយពីមានជំនួបពិភាក្សានៅទីក្រុងម៉ានីលរវាងរដ្ឋមន្ត្រីអាស៊ានទទួលបន្ទុកពាណិជ្ជកម្មនិងតំណាងរដ្ឋាភិបាលហុងកុងអាស៊ានដែលមានប្រជាជនសរុបចំនួនជាង600លាននាក់គឺជាដៃគូពាណិជ្ជកម្មទី2របស់ហុងកុងបន្ទាប់ពីចិនហុងកុងក៏ត្រូវបានចាត់ទុកជាទីស្នាក់និងជាទីស្នុកពាណិជ្ជកម្មរវាងចិននិងអាស៊ានដែលមានសមាជិកចំនួន10ប្រទេសគឺប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីភូមាហ្វីលីពីនសិង្ហបុរីថៃនិងវៀតណាមជាផ្លូវការតាំងតែពីឆ្នាំ1997មកហុងកុងបានត្រឡប់មកជាដែនដីរបស់ចិនតែមានរដ្ឋបាលពិសេសនិងបានរក្សាទុកនៅចំណាត់ការពងថ្កុយដាច់ដោយឡែកពីចិនចំណែកសមាជិកអាស៊ានក៏មានបង្កើតតំបន់ផ្ដោះប្ដូរពាណិជ្ជកម្មសេរីរវាងគ្នាផងដើម្បីកាត់បន្ថយដល់សូន្យនៅតម្លៃទ្រព្យឬក៏រនាំងពន្ធគយនិងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយនឹងដៃគូសំខាន់ៗផ្សេងទៀតដូចជាចិននិងជប៉ុនអាស៊ានក៏មានកិច្ចព្រមព្រៀងផ្ដោះប្ដូរពាណិជ្ជកម្មសេរីជាមួយនឹងឥណ្ឌាអូស្ត្រាលីនូវែលសេឡង់និងកូរ៉េខាងត្បូងទៀតរដ្ឋាភិបាលភូមានឹងបង្កើតជំរំជនភៀសខ្លួន3កន្លែងនៅក្នុងរដ្ឋរាខិនដើម្បីទទួលប្រជាជនដែលរត់គេចចេញពីអំពើហិង្សានៅក្នុងរដ្ឋរាខិននេះបើតាមការចុះផ្សាយរបស់កាសែតផ្លូវរដ្ឋភូមា Global New Light of Myanmar នៅថ្ងៃសៅរ៍ម្សិលមិញតាមសេចក្តីថ្លែងការណ៍របស់ដំណើរការទទួលបន្ទុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិចាប់តាំងពីមានការផ្ទុះអំពើហិង្សារវាងកងទ័ពភូមាហើយនិងពួកអូទីមទ័ពព្រៃដើម្បីរហិញ្ញានៅរដ្ឋរាខិនមានប្រជាជនរហិញ្ញាប្រមាណ 270,000 នាក់បានរត់ភៀសខ្លួនចេញពីភូមាទៅកាន់ប្រទេសបង់ក្លាដេសប្រធានតបបារាំងលោកអេម៉ានូអែលម៉ាក្រុងបានពិភាក្សាអំពីការដាក់ទណ្ឌកម្មទៅលើកូរ៉េខាងជើងតាមទូរស័ព្ទជាមួយលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនសូអាបេកាលពីថ្ងៃសៅរ៍មេដឹកនាំទាំង3បានសង្កត់ធ្ងន់លើតម្រូវការអនុវត្តកម្មរូបរួមនិងរងមាំមួយពីសហគមន៍អន្តរជាតិប្រឆាំងនឹងទីក្រុងព្យុងយ៉ាងជំវិញកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងនេះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអេនតូនីយ៉ូហ្គូតេរ៉េសនៅក្នុងបទសម្ភាសន៍មួយដែលចេញផ្សាយកាលពីនៅថ្ងៃអាទិត្យនេះបាននិយាយថាកម្មវិធីនុយក្លេអ៊ែរមីស៊ីលរបស់កូរ៉េខាងជើងគឺជាវិបត្តិដ៏អាក្រក់បំផុតរបស់ពិភពលោកក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះដែលជាការរៀបចំជូនដោយអេគីមហុងបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់វ៉ាន់សុគន្ធាដែលចោទសួរថាតើការធ្វើបាតកម្មនៅក្រៅប្រទេសនឹងមានឥទ្ធិពលយ៉ាងណាលើសំណុំរឿងលោកកឹមសុខានិងចូលបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនាងបានស្ដាប់នាទីបទយការបស់អេគីមហុងបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះតើនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងយើងស្ដាប់ការអធិប្បាយរបស់អេងគីមហុងដោយតទៅយើងផ្ដើមសង្ខេបព្រឹត្តិការណ៍អន្តរជាតិសំខាន់នៅសប្តាហ៍នេះជុំវិញរបបផ្ដាច់ការកូរ៉េខាងជើងបានប្រកាសថាខ្លួនបានធ្វើការសាកល្បងគ្រាប់បែកបរមាណូប្រភេទអ៊ីដ្រូសែនបានសម្រេចជោគជ័យនេះគឺជាលើកទី6ហើយដែលកូរ៉េខាងជើងបានធ្វើការបាញ់សាកនៅគ្រាប់បែកបរមាណូដែលជាលើកចុងក្រោយកាលពីខែកញ្ញាឆ្នាំ2016នេះនៅមិនទាន់រាប់បញ្ចូលទេនៃការសាកល្បងអាវុធមីស៊ីលប៉ាឡេស្ទិកដែលរបបនេះបានបាញ់សាកល្បងយ៉ាងញឹកញាប់ក្នុងរយៈពេលចុងក្រោយនេះភាពតានតឹងនិងការព្រួយបារម្ភកាន់តែកើនឡើងពីសំណាក់ប្រទេសក្បែរខាងដែលទាមទារឲ្យមានដំណោះស្រាយជាបន្ទាន់ពីសំណាក់ក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិ
មួយថ្ងៃក្រោយពេលដែលកូរ៉េខាងជើងបានបាញ់សាឡបងគ្រាប់បែកនុយក្លេអ៊ែរក្រុមប្រឹក្សាសន្តិសុខបានបើកការប្រជុំបន្ទាន់កាលពីថ្ងៃច័ន្ទដើម្បីរកដំណោះស្រាយគណៈដែលសហរដ្ឋអាមេរិកទាមទារឲ្យដាក់ទណ្ឌកម្មឲ្យធ្ងន់ដើម្បីបិទដង្ហើមសេដ្ឋកិច្ចកូរ៉េខាងជើងរុស្ស៊ីនិងចិនឯណេះមានគំនិតដូចគ្នាគឺថាទណ្ឌកម្មសេដ្ឋកិច្ចមិនបានហុចផលអ្វីទេក្រៅពីរុញរបបកូរ៉េខាងជើងឲ្យកាន់តែតច្រកចិននិងរុស្ស៊ីអំពាវនាវឲ្យអាមេរិកនិងកូរ៉េខាងត្បូងធ្វើសម្បទានដើម្បីចរចាជាមួយកូរ៉េខាងជើងយើងស្ដាប់មកពីស្រីឡើងវិញសហរដ្ឋអាមេរិកបានស្នើនៅវិធានការទណ្ឌកម្មសេដ្ឋកិច្ចជាច្រើនចំណុចទាក់ទិនទៅនឹងការនាំចូលប្រេងវិស័យទេសចរនិងក្រុមបុគ្គលិកកូរ៉េខាងជើងដែលក្រុមព្យុងយ៉ាងបានបញ្ជូនឲ្យទៅធ្វើការនៅបរទេសក្រុមហ៊ុនឬមនុស្សដែលអាចជាប់នៅក្នុងទណ្ឌកម្មនេះមានភាគច្រើនគឺជាក្រុមហ៊ុនចិននិងរុស្ស៊ីតែម្ដងតាមការគ្រោងទុកក្រុមប្រឹក្សាសន្តិសុខនិងបោះឆ្នោតសម្រេចនៅថ្ងៃទី11កញ្ញារដ្ឋាភិបាលចិនដែលបានប្រកាសថ្កោលទោសកូរ៉េខាងជើងនោះបានសន្យាថានឹងអនុវត្តសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខឲ្យបានខ្ជាប់ខ្ជួនតែយ៉ាងណាចិននិងរុស្ស៊ីមានជំហរដូចគ្នាដែលបានលើកឡើងថាទណ្ឌកម្មសេដ្ឋកិច្ចលើកូរ៉េខាងជើងគឺមិនបានផលទេព្រោះនេះមិនមែនជាលើកទី1ទេដែលគេដាក់ទណ្ឌកម្មលើកូរ៉េខាងជើងតែកូរ៉េខាងជើងនៅតែមិនឈប់ដដែលលោកពូទីនបានថ្លែងថាដរាបណាកូរ៉េខាងជើងនៅតែមានអារម្មណ៍ខ្លាចថាមានគេមកវាយប្រហារខ្លួននោះកូរ៉េខាងជើងនឹងនៅតែបន្តការផលិតអាវុធនុយក្លេអ៊ែរតទៅទៀតលោកអគ្គរដ្ឋទូតចិនប្រចាំអង្គការសហប្រជាជាតិក៏បានលើកឡើងថាមធ្យោបាយតែមួយគត់គឺដោះស្រាយដោយសន្តិវិធីតាមរយៈការចរចាលោកទូតចិនដដែលបញ្ជាក់ថាចិននិងរុស្ស៊ីបានស្នើឲ្យមានការធ្វើសម្បទានពីសំណាក់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងតាមរយៈការបិទបញ្ចប់ការធ្វើសម្ពយុទ្ធយោធារួមគ្នាហើយជាថ្នូរកូរ៉េខាងជើងនឹងព្រមចូលតុចរចាដើម្បីបញ្ឈប់ការផលិតមីស៊ីលនិងអាវុធនុយក្លេអ៊ែរសំណើនេះត្រូវបានលោកស្រី Neary Khmer អគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិច្រានចោលភ្លាមហើយបានចាត់ទុកថាជាសំណើដែលមានន័យជេរប្រមាថលោកស្រី Neary Khmer បានលើកឡើងថាទង្វើរបស់កូរ៉េខាងជើងគឺជាការដុតភ្លើងសង្គ្រាមនៅចំពោះមុខរបបយូកូនផ្ដាច់ការកំរោលចូលដោយកូរ៉េខាងជើងនេះយើងដាច់ខាតត្រូវតែប្រុងប្រយ័ត្នជានិច្ចដោយឡែកនៅព្រឹកថ្ងៃអង្គារនេះកងទ័ពកូរ៉េខាងត្បូងបានធ្វើការបាញ់សាឡបងគ្រាប់ពិតនៅតំបន់មាត់សមុទ្រដើម្បីជាការកំញាញតបវិញកូរ៉េខាងត្បូងនិងអាមេរិកក៏បានព្រមព្រៀងគ្នាបំពាក់បន្ថែមនៅប្រព័ន្ធខែលការពារគ្រាប់មីស៊ីលផងដែរយ៉ាងណាក៏ដោយអ្នកវិភាគស្ថានភាពជាច្រើនបានលើកឡើងថាការប្រើកម្លាំងតបវិញគឺជារឿងមួយខុសធ្ងន់និងគ្រោះថ្នាក់បំផុតកូរ៉េខាងជើងកំពុងតែទាល់ច្រកហើយត្រូវការការចរចាដើម្បីធានាពីអាយុជីវិតរបស់របបដឹកនាំខ្លួនដូច្នេះភាគីផ្សេងទៀតត្រូវតែពិចារណាឲ្យបានច្បាស់មុននឹងសម្រេចធ្វើអ្វីមួយទៅតាមចិត្តខឹងដែលឡែកទូរទស្សន៍ BBC ជាភាសាភូមានឹងលែងធ្វើការផ្សាយក្នុងកញ្ចក់ទូរទស្សន៍ជាតិភូមា MNTV ទៀតហើយព្រោះតែមានគំនាបនិងបំរាមហាមឃាត់ច្រើនពេកពីរដ្ឋាភិបាលបើតាមការបរិហាររបស់ BBC នៅថ្ងៃច័ន្ទរាល់គ្រប់ប្រធានបទដែលតាក់ទងនឹងសហគមន៍ជនជាតិភាគតិចរ៉ូហិញយ៉ាត្រូវបានហាមឃាត់ទាំងអស់ RFIនៅក្នុងសប្តាហ៍នេះដែរនៅចិនជំនួបកំពូលក្រុមប្រទេសប្រិកដែលមានចិនឥណ្ឌារុស្ស៊ីប្រេស៊ីលនិងអាហ្វ្រិកខាងត្បូងប្រធានាធិបតីចិនស៊ីជីនពីងបានលើកឡើងពីបំណងរបស់ចិនចង់ឃើញទំនាក់ទំនងរវាងឥណ្ឌានិងចិនត្រឡប់ទៅរកភាពប្រក្រតីឡើងវិញប្រទេសទាំងពីរតាមតឹងនឹងគ្នាដោយសារតែការប៉ះទង្គិចតាមព្រំដែនភ្នំហីម៉ាឡាយ៉ាមួយរយៈពេលចុងក្រោយនេះហើយបញ្ហាទើបនឹងបានដោះស្រាយកាលពីសប្តាហ៍មុននេះប៉ុណ្ណោះនៅក្នុងជំនួបប្រិកថ្ងៃនោះលោកស៊ីជីនពីងបានសម្ដែងការបារម្ភពីកំណើននយោបាយដែលផ្ដោតតែលើប្រយោជន៍ជាតិជាធំលោកស៊ីបានអំពាវនាវឲ្យក្រុមប្រទេសកំពុងមានសេដ្ឋកិច្ចលូតលាស់ខ្លាំងពង្រឹងកិច្ចសហប្រតិបត្តិការគ្នាថែមទៀតអង្គការក្រៅរដ្ឋាភិបាលមួយឈ្មោះថាបណ្ដាញសិទ្ធិមនុស្សនៅភូមាបានចេញផ្សាយរបាយការណ៍មួយដោយចាប់អារម្មណ៍លើជោគវាសនារបស់សហគមន៍អ្នកកាន់សាសនាអ៊ីស្លាមជាពិសេសជនជាតិភាគតិចរ៉ូហិញយ៉ានៅភូមារបាយការណ៍បានយល់ថាសហគមន៍អ៊ីស្លាមនៅភូមាកំពុងបន្តក្លាយជាផ្ទាំងស៊ីបនៃការធ្វើទុកបុកម្នេញនិងវិយធ្វើបាបជាអចិន្ត្រៃយ៍ពីសំណាក់ក្រុមអ្នកជាតិនិយមនិងក្រុមអ្នកកាន់សាសនាព្រះពុទ្ធដែលមានការជួយគាំទ្រពីរដ្ឋាភិបាលជនភៀសខ្លួនប្រមាណជា 12,3600 នាក់ដែលភាគច្រើនជាជនជាតិរ៉ូហិញយ៉ាបានសម្រេចចូលទៅកាន់ទឹកដីបង់ក្លាដេសតាំងតែពីមានការផ្
ទូឡើងនៅអំពើហិង្សានៅប្រទេសភូមាកាលពីថ្ងៃទី25សីហាកន្លងទៅនេះបើតាមអង្គការសហប្រជាជាតិបាននិយាយនៅថ្ងៃអង្គារនេះគួរបញ្ជាក់ថាគ្រាន់តែរយៈពេល24ម៉ោងចុងក្រោយនេះមានជនភៀសខ្លួនប្រមាណជា 37,000 នាក់បានទៅដល់បង់ក្លាដេសដែលចំនួននេះច្រើនបំផុតនៃការមកដល់ក្នុងរយៈពេលត្រឹមតែមួយថ្ងៃ ជនមូស្លីមឥណ្ឌូនេស៊ីបានតវ៉ានៅខាងក្រៅស្ថានទូតភូមាប្រចាំនៅទីក្រុងយ៉ាកាតានៅថ្ងៃពុធដោយទាមទារឲ្យបញ្ចប់អំពើហិង្សាប្រឆាំងនឹងជនមូស្លីមរ៉ូហីញ៉ានៅក្នុងប្រទេសភូមាក្រុមបាតកោដែលដៃមានកាន់បដាសរសេរថាបញ្ឈប់ការសម្លាប់ប្រជាជនរ៉ូហីញ៉ានោះបានជួបប្រជុំគ្នាថ្កោលទោសលើអំពើហិង្សាកាន់តែអាក្រក់ដែលបានកើតឡើងនៅរដ្ឋរ៉ាខិនមានប៉ូលីស 6,000 នាក់ត្រូវបានដាក់ពង្រាយដើម្បីការពារស្ថានទូតនេះបើតាមការឲ្យដឹងពីអ្នកនាំពាក្យប៉ូលីសក្រុងបន្ទាប់ពីមានការគប់ក្របបែកដបឆ្នៃទៅលើស្ថានទូតកាលពីថ្ងៃអាទិត្យមកនៅពេលនេះអាជ្ញាធរបានបង្កើនការប្រុងប្រយ័ត្ននៅទូតភូមានៅថ្ងៃពុធលោកស្រីអ៊ុងសានស៊ូជីប្រមុខការទូតនិងជាទីប្រឹក្សាជាន់ខ្ពស់រដ្ឋភូមាបានបញ្ចេញប្រតិកម្មលើកទី1ជុំវិញវិបត្តិរ៉ូហីញ៉ាបើតាមលោកស្រីជីលភារង្វាន់ Nobel សន្តិភាពមានការបំផាំងព័ត៌មានคล้ายៗនៅក្នុងវិបត្តិរ៉ូហីញ៉ានេះពីសំណាក់ពួកភេរវជនដែលធ្វើឲ្យខូចរូបភាពនៅក្នុងប្រទេសភូមាយ៉ាងខ្លាំងនៅក្នុងសប្តាហ៍នេះលោកប្រធានាធិបតីរុស្ស៊ីបានដឹកនាំវេទិកាសេដ្ឋកិច្ចពិសេសមួយនៅឯទីក្រុងស្តុកដែលគេជឿថាសំណុំរឿងកូរ៉េខាងជើងប្រកាសជាត្រូវបានលើកយកមកនិយាយនៅក្នុងពេលនោះចំណាំមិញលោកមូនជេអ៊ីនប្រធានាធិបតីកូរ៉េខាងត្បូងដែលមានវត្តមាននៅទីនោះបានថ្លែងថ្កោលទោសចំពោះទង្វើបង្កអស្ថិរភាពរបស់មេដឹកនាំផ្ដាច់ការកូរ៉េខាងជើងរុស្ស៊ីក៏បានអញ្ជើញគណៈប្រតិភូពិសេសមួយរបស់កូរ៉េខាងជើងឲ្យចូលរួមដែរហើយបើតាមការដឹងគណៈប្រតិភូកូរ៉េខាងជើងនិងគណៈប្រតិភូរុស្ស៊ីអាចនឹងជួបនិយាយគ្នានៅក្នុងសប្តាហ៍នេះខ្យល់ព្យុះអូរ៉ាហ្គងអៀម៉ាបានបោកបំផ្លាញយ៉ាងធ្ងន់ធ្ងរបណ្ដាកោះនៅសមុទ្រការ៉ាអ៊ីបខ្យល់ព្យុះសង្គ្រាដែលមានកម្លាំងខ្លាំងមិនធ្លាប់មាននៅក្នុងប្រវត្តិខ្យល់ព្យុះនៅមហាសមុទ្រអាត្លង់តិកបានសម្លាប់ជីវិតមនុស្សយ៉ាងតិច9នាក់របួស21នាក់នៅលើកោះពីររបស់បារាំងកាលពីថ្ងៃពុធ RFIប្រមុខសាសនាកាតូលិកសម្ដេចប៉ាហ្វ្រង់ស៊ុយតាំងពីល្ងាចថ្ងៃពុធបានចាប់ផ្ដើមទស្សនកិច្ចនៅក្នុងប្រទេសកូឡុំប៊ីគោលដៅនៃទស្សនកិច្ចរយៈពេល5ថ្ងៃរបស់ប្រមុខសាសនាកាតូលិកដើម្បីជំរុញការគ្រប់គ្រងកិច្ចព្រមព្រៀងសន្តិភាពដ៏ផុយស្រួយដែលរដ្ឋាភិបាលកូឡុំប៊ីទើបតែសម្រេចបានជាមួយនឹងក្រុមឧទាមតប្រៃជាស្ដាប់ឈីម៉ូផាដែលជាការចាក់ផ្សាយឡើងវិញសម្ដេចប៉ាហ្វ្រង់ស៊ុយមានវត្តមាននៅក្នុងទឹកដីកូឡុំប៊ីដើម្បីគ្រប់គ្រងនយោបាយផ្សះផ្សាជាតិរបស់ប្រទេសមួយនេះនៅកូឡុំប៊ីសម្ដេចប៉ាហ្វ្រង់ស៊ុយនឹងឆ្លៀតលើកឡើងផងដែរនៅរូបភាពផ្ទុយគ្នារបស់កូឡុំប៊ីប្រទេសមួយនៃតំបន់អាមេរិកខាងត្បូងផ្ទុយគ្នាពីព្រោះថាប្រជាជនរបស់កូឡុំប៊ីជឿកាន់គ្រប់គ្រឹះសាសនាក៏ប៉ុន្តែកូឡុំប៊ីក៏ជាប្រទេសដែលហិង្សាណាស់ដែរកូឡុំប៊ីដែលសម្បូរដោយការជួញដូរគ្រប់ប្រភេទមិនថាមនុស្សឬក៏ថ្នាំញៀនត្រូវបានគេស្គាល់ផងដែរថាជាប្រទេសដែលសម្បូរទៅដោយចលនាតបព្រៃប្រឆាំងរដ្ឋាភិបាលសម្រាប់ប្រមុខសាសនាកាតូលិកប៉ាហ្វ្រង់ស៊ុយទស្សនកិច្ចនៅកូឡុំប៊ីលើកនេះគឺជាទស្សនកិច្ចពិសេសដែលនៅក្នុងនោះព្រះអង្គនឹងជួយជំរុញលើកទឹកចិត្តប្រជាជនកូឡុំប៊ីឲ្យលះបង់ចោលនៅអតីតកាលដ៏ហិង្សាហើយនឹងយល់ព្រមដើរទៅមុខនៅលើផ្លូវសន្តិភាពដែលរដ្ឋាភិបាលរបស់លោកប្រធានាធិបតីរ៉ាន់ម៉ានូអែលសាន់តូសទើបតែនាំយកមកឲ្យប្រទេសកាលពីឆ្នាំមុនជាប្រវត្តិសាស្ត្ររដ្ឋាភិបាលកូឡុំប៊ីដឹកនាំដោយជ័យលាភី Nobel សន្តិភាពបានសម្រេចចុះបាននូវកិច្ចព្រមព្រៀងសន្តិភាពជាមួយនឹងពួកឧទាមតបព្រៃហ្វាក់ដើម្បីបិទបញ្ចប់ចំនួនប្រដាប់អាវុធដ៏រ៉ាំរ៉ៃដែលបានញោមញីកូឡុំប៊ីអស់រយៈពេល52ឆ្នាំនិងដែលបានសម្លាប់មនុស្សជិត300,000នាក់សម្ដេចប៉ាហ្វ្រង់ស៊ុយធ្វើដំណើរទៅកូឡុំប៊ីនៅក្នុងកលៈទេសៈដែលប្រទេសនេះទើបតែបានស្គាល់ឡើងវិញនៅរសជាតិសន្តិភាពគួរឲ្យជឿជាក់មួយពីព្រោះថាក្រៅតែពីតបព្រៃជិត 7,000 នាក់របស់ក្រុមហ្វាក់យល់ព្រមទម្លាក់អាវុធនៅឆ្នាំនេះហើយនោះចលនាឧទាមតបព្រៃមួយទៀតដែលតូចជាងហ្វាក់ក៏ទើបតែចុះនៅកិច្ចព្រមព្រៀងលើបទឈប់បាញ់កាលពីថ្ងៃច័ន្ទកន្លងទៅគឺ3ថ្ងៃមុនដំណើរទស្សនកិច្ចរបស់ប្រមុខសង្ឃកាតូលិកប៉ាហ្វ្រង់ស៊ុយនៅកូឡុំប៊ីវត្តមានរបស់សម្ដេចប៉ាហ្វ្រង់ស៊ុយនៅបានបង្កឲ្យមានអភូតហេតុដ៏អស្ចារ្យមួយទៀតនោះគឺសូម្បីតែមេក្រុមម៉ាហ្វ្យាដ៏ល្បីឈ្មោះរបស់កូឡុំប៊ីគឺ Dario Uizaga ឈ្មោះហៅក្រៅថា Otoniel
ក៏បានយល់ព្រមផងដែរចេញមុខជាលើកទី1នៅកញ្ចក់ទូរទស្សន៍ហើយនឹងចង់ប្រគល់ខ្លួនឲ្យអាជ្ញាធរកូឡុំប៊ីលក្ខខណ្ឌអំណោយផលខាងលើនេះនឹងជួយឲ្យសម្ដេចប៉ាប់ហ្វ្រង់ស៊ួរកាន់តែមានកម្លាំងចិត្តដើម្បីបញ្ចុះបញ្ចូលឲ្យប្រជាជនកូឡុំប៊ីលះបង់ចោលទាំងស្រុងនៅប្រពៃណីធ្វើសង្គ្រាមតបព្រៃហើយនឹងត្រឡប់មករួមគ្នាដើម្បីទទួលយកប្រយោជន៍ពីសុខសន្តិភាពជានិរន្តរ៍នៅថ្ងៃប្រហ័សដែរកូនប្រុសច្បងនិងកូនប្រសាររបស់លោកប្រធានាធិបតីដោយតែត្រូវឡើងផ្ដល់សក្ខីកម្មនៅក្នុងសវនាការសាធារណៈនៃព្រឹទ្ធសភានៅថ្ងៃប្រហ័សអំពីការចោទប្រកាន់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនលោកប្រធានាធិបតីដោយតែត្រូវបានគេដឹងថាជាបុគ្គលដែលប្រឆាំងយ៉ាងដាច់ខាតនឹងការជួញដូរគ្រឿងញៀនតាំងពីឡើងកាន់តំណែងលោកបានដាក់ចេញនៅយុទ្ធនាការបោះសម្អាតគ្រឿងញៀនដ៏ធំនៅទូទាំងប្រទេសប៉ុន្តែកូនប្រុសនិងកូនប្រសាររបស់លោកបែរជាត្រូវចោទប្រកាន់ថាមានជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនទៅវិញដែលឡែកចំពោះអក្សរកម្មនៅក្នុងសម័យ Digital ឬសម័យអ៊ីនធឺណិតនេះគឺជាឈ្មោះប្រធានបទដែលអង្គការ UNESCO បានប្រើប្រាស់សម្រាប់ប្រារព្ធទិវាអក្សរកម្មពិភពលោកនៅថ្ងៃទី8កញ្ញានៅក្នុងពិភពលោកមនុស្សប្រមាណជា750លាននាក់ជាអក្ខរជនមិនជាអក្សរនិងសរសេរអក្សរក្នុងចំណោមនោះ102លាននាក់ជាយុវជនដែលមានអាយុចន្លោះពី15ទៅ24ឆ្នាំវិទ្យាស្ថានស្ថិតិរបស់អង្គការ UNESCO បង្ហាញថា 57% នៃយុវជនក្នុងពិភពលោកដែលមិនចេះអាននិងសរសេរអក្សរគឺជាស្ត្រីនៅថ្ងៃសុក្រប្រធានាធិបតីចិនលោកស៊ីជីនពីងបានស្នើឲ្យប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងដើរតួនាទីចូលរួមកាត់បន្ថយភាពតានតឹងទាក់ទងទៅនឹងវិបត្តិនុយក្លេអ៊ែរកូរ៉េខាងជើងលោកស៊ីជីនពីងទើបនឹងបានរំលឹកមេដឹកនាំអាល្លឺម៉ង់លោកស្រីម៉ាកែលថាចិនមិនចង់ឃើញឧបទ្វីបកូរ៉េគ្មាននុយក្លេអ៊ែររុស្ស៊ីនិងកូរ៉េខាងត្បូងពេលនេះក៏បានគូបញ្ជាក់អំពីដំណោះស្រាយតាមរយៈការកាត់បន្ថយស្ថានភាពតានតឹងដែរជាងស្ដាប់ព្រមសឿនសេរីណាដែលជាការចាក់ផ្សាយឡើងវិញទូរទស្សន៍ចិនបានចុះផ្សាយថាលោកស៊ីជីនពីងនិងលោកអេម៉ានូអែលម៉ាក្រុងបានជជែកគ្នាតាមទូរស័ព្ទអំពីបញ្ហាកូរ៉េខាងជើងប្រធានាធិបតីចិនបានសូមឲ្យប្រធានាធិបតីបារាំងដើរតួនាទីចូលរួមកាត់បន្ថយភាពតានតឹងបារាំងជាសមាជិកអចិន្ត្រៃយ៍ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដូចចិនដែរចិនសង្ឃឹមថាបារាំងអាចចូលរួមបន្ថយភាពតានតឹងកូរ៉េខាងជើងនិងជំរុញឲ្យមានការពិភាក្សាឡើងសម្រាប់ចិនមានតែដំណោះស្រាយបែបសន្តិវិធីតាមរយៈការចរចាបញ្ហាកូរ៉េខាងជើងទេទើបអាចជួយដោះស្រាយស្ថានភាពបច្ចុប្បន្នបានក្នុងពេលជជែកតាមទូរស័ព្ទថ្ងៃសុក្រនេះលោកស៊ីជីនពីងនិងប្រធានាធិបតីបារាំងលោកម៉ាក្រុងមិនបានលើកនិយាយពីទណ្ឌកម្មប្រឆាំងកូរ៉េខាងជើងទេប៉ុន្តែថ្ងៃប្រហោះម្សិលមិញលោកស៊ីជីនពីងនិងប្រមុខដឹកនាំអាល្លឺម៉ង់លោកស្រីអិនហ្កាឡាមេកែលបានជជែកស្រុះស្រួលគ្នាគាំទ្រឲ្យពង្រឹងទណ្ឌកម្មប្រឆាំងកូរ៉េខាងជើងប៉ុន្តែមេដឹកនាំចិននិងអាល្លឺម៉ង់ក៏មិនភ្លេចលើកឡើងពីដំណោះស្រាយតាមរយៈការចរចាដែរក្រោយក្រុងព្យុងយ៉ាងបានសាក់លបងគ្រាប់បែកអ៊ីដ្រូសែនកាលពីថ្ងៃអាទិត្យមកអាមេរិកបានចេញសំណើទណ្ឌកម្មថ្មីទៀតដាក់ទៅឲ្យអង្គការសហប្រជាជាតិអនុម័តជាសំណើដាក់ទណ្ឌកម្មលើការលក់ប្រេងរបស់កូរ៉េខាងជើងនិងការបង្កកទ្រព្យសម្បត្តិរបស់លោកកឹមចុងអ៊ុនបារាំងនិងអង់គ្លេសគាំទ្រសំណើអាមេរិកចង់ឲ្យអង្គការសហប្រជាជាតិអនុម័តសំណើថ្មីនេះតាំងពីថ្ងៃច័ន្ទម្លេះប៉ុន្តែរុស្ស៊ីនិងចិនបានសង្កត់ធ្ងន់ឡើងវិញចំពោះដំណោះស្រាយតាមរយៈការចរចាសម្រាប់លោកពូទីននិងលោកស៊ីជីនពីងទណ្ឌកម្មថ្មីប្រឆាំងកូរ៉េខាងជើងមិនគ្រប់គ្រាន់នឹងជំរុញឲ្យកូរ៉េខាងជើងបញ្ចប់កម្មវិធីនុយក្លេអ៊ែរទេនៅថ្ងៃសុក្រដែរប្រទេសចិនបានប្រកាសការពីកិច្ចប្រឹងប្រែងប្រឆាំងប្រតិបត្តិកម្មរបស់ប៉ាគីស្ថានបន្ទាប់ពីរងការចោទប្រកាន់របស់ប្រធានាធិបតីលោកដូណាល់ត្រាំថាអ៊ីស្លាមបាតជាកំពុងថែវាយប្រហារកងទ័ពអាមេរិកនៅអាហ្វហ្គានីស្ថានរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីនិយាយថារដ្ឋាភិបាលនិងប្រជាជនប៉ាគីស្ថានបានធ្វើការលះបង់យ៉ាងធំធេងក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើប្រតិបត្តិកម្មហើយកិច្ចខិតខំប្រឹងប្រែងនៃការបូជាបែបនេះគឺសម្រាប់អ្នករាល់គ្នាក្រុមហ៊ុនប្រេងតូតាល់របស់បារាំងនៅថ្ងៃសុក្របានប្រកាសគាំទ្រជំហររបស់ប្រធានាធិបតីបារាំងដែលចង់ឲ្យគេប្រុងប្រយ័ត្នច្រើនពីការវិនិយោគរបស់ចិននៅក្នុងដែនសហភាពអឺរ៉ុបប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងត្រូវបានបិទបញ្ចប់ទស្សនកិច្ច2ថ្ងៃនៅក្នុងប្រទេសក្រិចសមាជិកមួយរបស់សហភាពអឺរ៉ុបដែលសម្បូរទៅដោយវត្តមានក្រុមហ៊ុនវិនិយោគរបស់ចិន
យ៉ាងហោចណាស់មនុស្ស61នាក់បានស្លាប់ហើយពេលនេះក្រុមប៉ូលីសហ៊ាននិងបុគ្គលិកសង្គ្រោះបន្ទាន់កំពុងញាប់ដៃញាប់ជើងជួយសង្គ្រោះអ្នកនៅមានជីវិតក្រោយការបំផ្លិចបំផ្លាញពីគ្រោះរញ្ជួយដីដ៏ខ្លាំងកម្រិត8 ក្បៀពីរិចទ័របានកាត់ឡើងនៅក្នុងប្រទេសមិចស៊ិកយ៉ាងណាក៏ដោយក្រមមន្ត្រីបានបញ្ជាក់ថាចំនួនអ្នកស្លាប់អាចនឹងកើនច្រើនជាង80នាក់រដ្ឋាភិបាលអាល្លឺម៉ង់គូបញ្ជាក់ទៅប៉ូឡូញនៅថ្ងៃសុក្រថាគ្មានអ្វីតម្រូវឲ្យអាល្លឺម៉ង់ចេញសងការខូចខាតសង្គ្រាមលោកលើកទី2ទៅឲ្យប៉ូឡូញទេរដ្ឋាភិបាលអាល្លឺម៉ង់គូបញ្ជាក់ដូចនេះក្រោយពេលដែលនាយករដ្ឋមន្ត្រីប៉ូឡូញលើកឡើងកាលពីថ្ងៃប្រហ័សថាប៉ូឡូញមានសិទ្ធិទទួលបានសំណងពីអាល្លឺម៉ង់បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.orfi.fr ឬជាភាសាបារាំង www.khmer.rfi.frកម្មវិធីនេះសហការឧបត្ថម្ភដោយ Khem Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Khem Probiotic ជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSA សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenue លេងកាហ្វេដោយម៉ាស៊ីន Probat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញើសន្សំនិងសេវាបង់រំលោះជួល LOLC គំនិតរីកចម្រើនវិទ្យាស្ថានអន្តរជាតិអាមេរិក AII ផ្ដល់ជូនកម្មវិធីសិក្សាថ្នាក់បរិញ្ញាបត្ររងពិសេសត្រឹមរយៈពេល2ឆ្នាំលោកអ្នកនឹងទទួលបានចំណេះដឹងខ្ពស់និងសមត្ថភាពគ្រប់គ្រាន់សម្រាប់ការងារនិងម៉ាស៊ីនទឹកក្តៅម៉ារីនណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃម្សិលមិញពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីបានចាប់ផ្ដើមធ្វើបាតកម្មដើម្បីទាមទារឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិឲ្យគោរពសិទ្ធិមនុស្សនិងសេរីភាពសារព័ត៌មាននៅកម្ពុជាក្រៅពីប្រទេសអូស្ត្រាលីកាលពីម្សិលមិញបាតកម្មនៅក្នុងអត្ថន័យដូចគ្នានេះក៏ក្រុងធ្វើឡើងនៅប្រទេសផ្សេងទៀតជាបន្តបន្ទាប់ផងដែរដូច្នេះតើការធ្វើបាតកម្មនៅក្រៅប្រទេសបែបនេះអាចជួយដល់លោកកឹមសុខាឲ្យរួចផុតពីចំណាត់ការផ្លូវច្បាប់ដែរឬទេសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់ស្គុនធាដូចតទៅមកលេងគោរពហ៊ុនតានសេរីភាពប្រជាធិបតេយ្យ23ដុល្លារត្រូវគោរពនេះគឺជាសម្រែកតវ៉ារបស់ពលរដ្ឋខ្មែរមួយចំនួននៅក្នុងប្រទេសអូស្ត្រាលីដែលបានជួបជុំគ្នាធ្វើបាតកម្មទាមទារឲ្យមានការដោះលែងលោកកឹមសុខាការគោរពសិទ្ធិមនុស្សនិងសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាលោកហុងលីមអ្នកតំណាងរាស្ត្រដើមកំណើតខ្មែរប្រចាំនៅតំបន់ Clarinda ប្រទេសអូស្ត្រាលីបានលើកឡើងពីការធ្វើបាតកម្មទាំងនៅអូស្ត្រាលីនេះនិងប្រទេសផ្សេងទៀតដូចនេះថាចំណុចសំខាន់ថ្ងៃនេះដែលចង់ជម្រាបចែករំលែកចំពោះបងប្អូនគឺថានេះគឺជាលើកទី1ដែលខ្មែរទាំងអស់ពេញមកសកលលោកយើងធ្វើការបញ្ជាក់កលាគ្នាក្នុងប្រមាណថ្ងៃនេះគឺយើងទូរស័ព្ទស្របគ្នាចំណាយគ្នាទូរស័ព្ទជារបៀបគឺថាសន្និសីទគឺថាធ្វើនឹងគឺធ្វើថ្ងៃនេះគឺពេលថ្ងៃនេះគឺជាថ្ងៃដែលយើងធ្វើច្រើនជាងគេបងប្អូនយើងខាងនៅប្រកាសហ្នឹងដូចខាងយើងនឹងគាត់ធ្វើមិនតាន់ទេដូច្នេះគាត់នឹងធ្វើនៅតែក្រោយព្រោះចំណែកនៅស្រុកបារាំងក៏គេធ្វើស្រុកបារាំងមានទីកន្លែងលោតនៅម៉ាក់សៃហើយនៅម៉ូណាកូដែលមិនជាស្រុកបារាំងទេនៅប៉ារីសណាប៊ុចសែលក៏គេធ្វើនៅស្រុកអាល្លឺម៉ង់គឺថាក្រុងប៉េឡាងក៏វងទៅធ្វើឥឡូវហ្នឹងចំណែកនៅអាមេរិកនេះគឺថាពីមួយថ្ងៃនោះគេធ្វើរួចទៅហើយមកក្រុមគេហ្នឹងគេធ្វើនៅក្រុង Lowell បើតាមខ្ញុំចាំមិនឆ្លាស់ទេ Washington DC គេនឹងធ្វើថ្ងៃនេះនៅខាងក្រុងក
ធំនៅមានខ្មែរច្រើននៅឡុងប៊ីក៏គេធ្វើថ្ងៃនេះដែរចំណែកនៅសៀហូតាកូម៉ាហ្នឹងនៅមកចំខាងជើងចិត្តទៅព្រំដែនកាណាដាហ្នឹងក៏គេធ្វើដែរនៅថ្ងៃនេះពិសេសខ្ញុំស្គាល់នឹងច្បាស់ថានៅខាងកាណាដាបើថាលឺដល់ពួកយើងធ្វើក៏ចាប់ចាយហើយគ្នានៅតែធ្វើដំណើរតាំងពីម៉ុងត្រេអាល់ពីកេបេកទៅដល់ប៉ាតាវ៉ាជាក្រុងដូចជាកងបដារបស់យើងអញ្ចឹងគឺទៅធ្វើនៅមុខសភាខាងហាព័ន្ធនៅប្រទេសកាណាដាបាតិកម្មទាមទារឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងត្រូវបានតុលាការឃុំខ្លួននៅក្នុងពន្ធនាគារក្រោមបទចោទគប់ខិតជាមួយបរទេសក្បត់ជាតិឯនេះមិនជាប់ពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិឡើយនេះបើតាមការបញ្ជាក់របស់លោកស្រីមួសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិដោយបន្ថែមទៀតថាគណៈបកប្រឆាំងមិនមែនជាអ្នករៀបចំនោះទេហើយការតវ៉ាគឺជាសិទ្ធិរបស់ពលរដ្ឋទាំងនោះចាគណៈបកសង្គ្រោះជាតិអត់មានពាក់ព័ន្ធនឹងសេចក្តីសម្រេចនៃของពលខ្មែរយើងនៅបរទេសក្នុងការធ្វើបដកម្មឲ្យដោះលែងឯកជនគុំសុខាទេយើងយកគឺថាយើងនឹងស្ដាប់ហើយប្រទេសតែជាកម្មនីតិប្រជាធិបតេយ្យការធ្វើបដកម្មការបញ្ចេញមតិគឺជាសិទ្ធិភាពនៃបុគ្គលនិងសហគមន៍នេះអញ្ចឹងមិនមែនគណៈបកសង្គ្រោះជាតិជាអ្នករៀបចំឲ្យមានបដកម្មទៅនោះទេចាជាអត់មានទេអត់មានចូលរួមក្នុងនោះទេជាសិទ្ធិសេរីភាពនៃបុគ្គលមួយទេយើងខ្មែរយើងតែក្នុងប្រទេសក៏ខ្វះប្រទេសក៏ប្រទេសសម្រាប់ថាគណៈបកសង្គ្រោះជាតិអត់មានគោលនយោបាយនៅក្នុងការធ្វើប្រមូលផ្ដុំឬធ្វើបដកម្មផ្សេងចំណែកអ្នកតំណាងរាជអូស្ត្រាលីហុងលឹមបានអះអាងបន្ថែមដែរថាការធ្វើបដកម្មនាពេលនេះគឺបង្ហាញពីសាមគ្គីភាពរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលគិតគូរពីប្រទេសកម្ពុជាដែលជាប្រទេសកំណើតដូចថាជាលើកទី1ដែលធ្វើតែខ្មែរយើងអស់គ្នាសម្រាប់តាមដឹងគ្នាទាំងអស់ឥឡូវនេះកំពុងមើលមកគ្នាទៅបើតែយើង live streaming ហ្នឹងគឺថាបងប្អូនយើងទាំងអស់នឹងក៏រួមឃើញគ្នាទៅវិញទៅមកហើយយើងក៏អាចឃើញយើងដែរដូច្នេះគឺស្មារតីគិតគូរពីប្រទេសយើងទាំងអស់គ្នាអត់មានអារម្មណ៍ទេគឺថាការដែលគាត់នេះគឺការដែលរបស់ប្រជាជនរបស់កុំនេះរបស់ថាគោលខើវិទ្យាធាននិយមនេះគឺថាធ្វើឲ្យយើងទាំងអស់គ្នាកាន់តែប្រយ័ត្នគ្នាឡើងកាន់តែយល់ចិត្តគ្នាឡើងកាន់តែចង់ធ្វើការគ្នាឡើងពីព្រោះយើងដឹងថាទួលនីតិប្រតិកិច្ចគិតគូរពីវាសនាប្រទេសយើងជារបស់ខ្មែរយើងទាំងអស់គ្នាមិនចឹងទេបងប្អូនលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានគូបញ្ជាក់ថាការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសនេះគឺគ្រាន់តែជាការសម្ដែងមតិប៉ុណ្ណោះហើយការសម្ដែងមតិនេះមិនមានឥទ្ធិពលណាមួយទៅលើចំណាត់ការរបស់តុលាការទៅលើលោកកឹមសុខាឡើយខ្ញុំយល់ថាគ្រាន់តែជាការសម្ដែងមតិរបស់បងប្អូននៅខាងក្រៅទេមិនមានឥទ្ធិពលអីដល់ការអនុវត្តច្បាប់នៅក្នុងប្រទេសកម្ពុជាទេគឺតុលាការគេបញ្ជាក្បាលទីនីតិវិធីរបស់តុលាការមានប្រមាណគេធ្វើតាមដំណើរជាបន្តរបស់តុលាការមានរឿងអីដែលត្រូវទៅយកឥទ្ធិពលពីខាងក្រៅមកគិតគូរនៅក្នុងប្រទេសបាទហើយខ្ញុំយល់ថាចូលតាមច្រកណាវាចេញតាមច្រកនោះទេកាលចាប់ឯកឧត្តមកុំសខាក៏មិនមែនបាតកម្មឲ្យចាប់ដែរចឹងទេគឺថាចាប់ទៅតាមទង្វើប្រព្រឹត្តល្មើសច្បាប់ព្រមទាំងជាស្ដាយរបស់គាត់ដែលគាត់លាតត្រដាងការពិតហើយនឹងគាត់បង្ហាញពីសកម្មភាពនិងទិសដៅរបស់គាត់ក្នុងការបដិរំលំរាជរដ្ឋាភិបាលស្របច្បាប់ចឹងទេចង់ទៅដោះស្រាយគឺថាយកមេធាវីបកែទាំងអាមេរិកទាំងអូស្ត្រាលីទាំងអាល្លឺម៉ង់អីមកចូលផងមកដើម្បីនឹងការពារស្ដីឲ្យឯកឧត្តមកុំសុខាបានវាត្រឹមត្រូវបទបាតកម្មនៅក្រៅនឹងវាអត់តែញើសវាអត់តែលុយអត់តែពេលវេលាទេវាគ្មានបានប្រយោជន៍អីទេបាទចំពោះការតវ៉ានៅក្រៅប្រទេសនេះលោកគិនភៀបបណ្ឌិតវិទ្យាសាស្ត្រនយោបាយកម្ពុជាក៏មើលឃើញដោយលោកសុកអេសានដែរគឺថាមិនមានឥទ្ធិពលណាមួយមកលើរដ្ឋាភិបាលកម្ពុជានោះទេការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរយើងនៅខាងក្រៅប្រទេសវាមិនឆ្លុះបញ្ចាំងទស្សនៈរបស់រដ្ឋាភិបាលបរទេសនៅប្រទេសដែលគាត់កំពុងតវ៉ាហ្នឹងទេណាប៉ុន្តែវាជាការសម្ដែងមតិរបស់ប្រជាពលរដ្ឋធម្មតាគាត់នៅកន្លែងណាគាត់អាចមានសិទ្ធិសម្ដែងមតិទៅលើបញ្ហាណាមួយដែលគាត់យល់ឃើញតែណាមួយនោះខ្ញុំគិតថាវាមិនជាអត្តពលទៅដល់ដំណើរការទូតរវាងកម្ពុជាជាមួយនឹងប្រទេសដែលគាត់កំពុងធ្វើការតវ៉ាហ្នឹងទេបាទវាលេខតែការតវ៉ានោះវាធ្វើចេញដោយក្របខ័ណ្ឌនៃស្ថាប័នក្រសួងការបរទេសរបស់ប្រទេសដែលគាត់កំពុងនៅហ្នឹងអាហ្នឹងយើងមិនចាំព្រួយបារម្ភ
យ៉ាងណាក៏ដោយចោះអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយរូបនេះក៏ទទួលស្គាល់ដែរថាបើទោះបីមិនមានឥទ្ធិពលដល់រដ្ឋាភិបាលកម្ពុជាក៏ពិតមែនក៏ប៉ុន្តែវាអាចធ្វើឲ្យមានការចាប់អារម្មណ៍ពីសហគមន៍អន្តរជាតិបន្ថែមទៀតលើបញ្ហាលោកកឹមសុខានេះជាច្រើនវាគ្រាន់តែធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់សហគមន៍អន្តរជាតិណាបាទប៉ុន្តែឥទ្ធិពលដំកំពួនយ៉ាងណាវាអាស្រ័យទៅលើគេហៅថាការចូលរួមរបស់ប្រជាពលរដ្ឋទាំងអស់នោះដែរខ្ញុំបានឃើញណាព័ត៌មានកន្លែងខ្លះ50នាក់100នាក់អីចឹងហូរហាអញ្ចឹងប៉ុន្តែខ្ញុំគិតថាវាមិនជាមានឥទ្ធិពលឲ្យជាដំកំពួនទេប៉ុន្តែគេចាប់អារម្មណ៍បានខ្លះតែជាច្រើនវាតែងតែមានហើយប៉ុន្តែមិនជាឥទ្ធិពលដំកំពួនឯណាទេខ្ញុំគិតមកទៅថ្មីបើគណៈបកសង្គ្រោះជាតិបញ្ជាក់ថាខ្លួនមិនជាប់ពាក់ព័ន្ធនឹងបាតកម្មនានានៅក្រៅប្រទេសក៏ដោយក៏ប៉ុន្តែយ៉ាងហោចណាស់គេក៏អាចដឹងយ៉ាងសាមញ្ញថាពលរដ្ឋដែលចូលរួមធ្វើបាតកម្មទាមទារឲ្យដោះលែងលោកកឹមសុខានោះគឺជាអ្នកដែលគ្រប់គ្រងគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជាមែនតែនទៅពលរដ្ឋខ្មែរនៅក្រៅប្រទេសមិនមែនសុទ្ធតែគ្រប់គ្រងគណៈបកប្រឆាំងទាំងអស់នោះទេក៏ប៉ុន្តែក៏មានអ្នកគ្រប់គ្រងរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជាផងដែរបើទោះណាមិនអាចវិតម្លៃបានថាច្រើនឬក៏តិចក្តីសម្រាប់លោកសុកេសានប្រសិនបើពលរដ្ឋខ្មែរដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាធ្វើបាតកម្មប្រឆាំងនឹងបាតកម្មនៅក្រៅប្រទេសនោះវាគឺជាសិទ្ធិរបស់ពួកគេក៏ប៉ុន្តែលោកគិតថាពួកគេប្រហែលជាមិនធ្វើបែបនោះឡើយព្រោះថាជារឿងអត់ប្រយោជន៍យើងរងចាំមើលវាអាស្រ័យទៅលើឆន្ទៈរបស់បងប្អូនទេជួនណាបងប្អូនថារឿងនឹងវាអត់ប្រយោជន៍មិនបាច់ទៅតធ្វើបាតកម្មប្រឆាំងអីអ្នកប្រឆាំងនោះទេគេថាទុកពេលវេលាទៅដើម្បីធ្វើការរកស៊ីវាបានចំណូលថវិកានៅក្នុងគ្រួសារផងមិនបាច់ខាតពេលវេលាហើយក៏មិនបាច់ខាតប្រាក់កាសទៅទៀតចឹងនេះខ្ញុំយល់ថាបងប្អូនមិនធ្វើនោះវាជាការយល់ត្រឹមត្រូវហើយពីព្រោះវាអត់ប្រយោជន៍បាទចឹងទេបាច់ទៅតតាំងអីអ្នកឯងគឺថាសម្ដីមតិចង់លោតហក់ប្រឆេងលើឆាកលើអីអានឹងស្រេចលើអ្នកឯងទេក៏ប៉ុន្តែអត់មានឥទ្ធិពលអីមានប្រសិទ្ធភាពអីមកក្នុងនីតិវិធីរបស់តុលាការនៅក្នុងប្រទេសកម្ពុជាអីនេះទេបាទអញ្ចឹងអ្នកប្រជាពលរដ្ឋខ្មែរយើងដែលគ្រប់គ្រងខាងរដ្ឋាភិបាលគ្មានគម្រោងណាមួយធ្វើបែបនេះដូចខាងអត់ដឹងទេអានឹងវាអាស្រ័យទៅលើឆន្ទៈរបស់បងប្អូនតែខ្ញុំវាយតម្លៃថាអាចបងប្អូនគិតគូរអំពីបញ្ហាហ្នឹងទី1វាអត់ប្រយោជន៍មិនបាច់ទៅតតាំងអីជាមួយអ្នកប្រឆាំងទេទី2គឺថាទុកពេលវេលាធ្វើការរកស៊ីបីបានចំណូលប្រាក់ចូលទៅក្នុងក្រុមគ្រួសាររបស់គាត់អស់គ្នានឹងបាទត្បិតបែបនេះក្តីលោកសុកេសានក៏បានដាស់តឿនដល់អ្នកធ្វើបាតកម្មទាំងឡាយដែលថាការធ្វើបាតកម្មណាមួយទាមទារដល់លែងលោកកឹមសុខានោះវានឹងជាការដាក់បន្ទុកបន្ថែមទៀតទៅលើលោកកឹមសុខាទៅវិញទេបាទពីព្រោះអាហ្នឹងគឺបាតកម្មមិនអាចយកបាតកម្មមកដោះស្រាយដើម្បីដោះលែងអ្នកទោសបានទេវាមានតែរមេធាវីប្រកែយកមកដោះស្រាយតាមផ្លូវតុលាការអញ្ចឹងទេគឺថាការដែលធ្វើបាតកម្មនេះវាកាន់តែដាក់បន្ទុកឲ្យអេដាមកឹមសុខានេះកាន់តែទទួលធ្ងន់ទៅទៀតហើយដាក់បន្ទុកយ៉ាងម៉េចវិញទៅបាទអាដាមបាទវាអត់បានការអីនិយាយរកអត់បានការអីអញ្ចឹងទេគឺថាបន្ទុករបស់គាត់ទោសក្បត់ជាតិទម្ងន់ប៉ុណ្ណាគាត់នៅតែទទួលអញ្ចឹងទៅខ្ញុំយល់ថាវាសំដាងហើយតែអេដាមកឹមសុខាក្បត់ជាតិនៅពេលនេះនៅពេលដែលប្រជាណាចក្រកម្ពុជាមិនមានច្បាប់កាត់ទោសប្រហារជីវិតបាទបើនៅប្រទេសក្រៅខ្ញុំយល់ថាគាត់តែគ្រឿងញៀនហ្នឹងប្រហារជីវិតសួរកទៅហើយចូលនំរំនៅក្បត់ជាតិទៀតអញ្ចឹងវាចំកលៈទេសៈតែស្រុកខ្មែរនេះវាមានការគោរពសិទ្ធិនោះវាល្អជាងប្រទេសមួយចំនួនហើយក៏បែបជាល្អជាងប្រទេសមហាអំណាចខ្លះផងបាទពីព្រោះមហាអំណាចខ្លះផងមានទោសប្រហារជីវិតបាទតែស្រុកខ្មែរអត់មានអញ្ចឹងនេះគាត់ធន់ណាស់តែគាត់ក្បត់ជាតិចំកលៈទេសៈហ្នឹងមកសម្រាប់គណៈបកសង្គ្រោះជាតិលោកស្រីអនុប្រធានគណៈបកមួសុខួរបានបញ្ជាក់ម្ដងហើយម្ដងទៀតថាគណៈបកសង្គ្រោះជាតិនឹងមិនរៀបចំឲ្យមានបដកម្មទាមទារឲ្យដោះលែងលោកកឹមសុខាទាំងនៅក្នុងនិងក្រៅប្រទេសនោះទេបើទោះបីថាគណៈបកប្រឆាំងថ្កោលទោសចំពោះការចាប់ខ្លួនលោកកឹមសុខាក៏ដោយយើងជាអហង្ការមិនអាចទទួលបាននៃការចាក់ចងឲ្យបានខំសើដោយខុសច្បាប់របៀបនេះទេពីទីសូមអនុញ្ញាតដល់លេខដែលជាបន្ទាន់សំខាន់នៅទី3ទី4របស់យើងគឺយើងអត់មានណែនាំឲ្យប្រជាពលរដ្ឋយើងនៅក្នុងប្រទេសឬក្រៅប្រទេសធ្វើការជួបជុំគ្នាដើម្បីធ្វើបដកម្មទេតែយើងនៅតែទីអនុញ្ញាតដល់លេខតែនេះគឺទីផ្សេងទៀតតាមច្បាប់តាមសេចក្តីចាត់ការតាមការស៊ូតាមធ្វើការអំពាវនាវហើយចា៎
ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បទយូហ្គាកម្ពុជាកំពុងរៀបចំពិធីកាន់បិណ្ឌដែលមានរយៈពេល15ថ្ងៃនៅថ្ងៃសៅរ៍ម្សិលមិញនេះគឺជាថ្ងៃទី4នៃពិធីបុណ្យកាន់បិណ្ឌឆ្លៀតពេលនេះនាយកព័ត៌មានរបស់យើងបានចុះទៅវត្តមួយចំនួននៅក្នុងទីក្រុងភ្នំពេញដើម្បីរៀបចំបទយូហ្គាជូនលោកអ្នកស្ដាប់ក្នុងនោះមានវត្តខ្លះនៅភ្នំពេញសោះបែរជាខ្សត់មនុស្សនិងខ្វះចង្ហាន់ទៅវិញសូមស្ដាប់អេងគីមហុងនៅម៉ោងប្រមាណជា10ព្រឹកទៅហើយនៅវត្តឧណាឡោមដែលជាទីអារាមមួយល្បីឈ្មោះនៅភ្នំពេញហាក់ដូចជាមិនសូវមានមនុស្សម្នាកកកុញទៅវត្តដូចនៅរៀងរាល់ឆ្នាំដែលខ្ញុំធ្លាប់ទៅនោះទេងាកទៅមើលកន្លែងរាប់បាត់គឺមានភាពរង្វើដែលមិនសូវជាណាន់តាន់តាប់រីឯកន្លែងវត្ថុឯនោះវិញក៏មើលទៅស្រឡះល្អផងដែរឆ្លៀតពេលនេះខ្ញុំបានសួរទៅកាន់ដូនចាស់ម្នាក់ដែលគាត់អះអាងថារស់នៅវត្តឧណាឡោមនេះជិត20ឆ្នាំមកហើយគាត់បាននិយាយថាកាន់បិណ្ឌនៅឆ្នាំនេះចម្លែកជាងរៀងរាល់ឆ្នាំសម្រាប់វត្តឧណាឡោមចម្លែកត្រង់ថាឆ្នាំនេះពលរដ្ឋមិនជាច្រើនប៉ុន្មានទេមកគិតចាប់តាំងពីបិណ្ឌមួយមកវាអត់ដូចឆ្នាំមុនគាត់ដឹងប៉ុណ្ណឹងតែអត់ដឹងមូលហេតុមកពីស្អីស្អីអត់ដឹងហ្នឹងហើយសូម្បីទៅរាប់បាតក៏ចឹងដែររាប់បាតក៏ខ្សោយមនុស្សដែរគឺតែគ្មានពីសម័យអត់មាននេះណាអត់មានបាយនេះជាបានបាយពីដើមវេនណាអត់បាយដើមវេនទៅខាងលោកបាយវិជាជនមានបតិទួចវាទៅមិនគ្រាន់អូចុះកម្មករគ្នាមកជួយលោកយាយរូបនេះមើលទៅថាដូចជាមានកម្លាំងមាំទាស់បានបន្តទៀតថាមិនមែនមកពីកម្រិតជីវភាពរបស់ពលរដ្ឋឥឡូវក្រីក្រទប់នាំឲ្យពលរដ្ឋមិនសូវមកវត្តទេតែសម្រាប់គាត់យល់ថាមកពីបញ្ហាស្រុកទេសច្រើនជាងតែគាត់មិនហ៊ាននិយាយឲ្យលម្អិតជាងនេះរាល់ឆ្នាំមុនមកគឺជីវភាពអញ្ចឹងវាមិនជីវភាពទេអានេះវាមានមូលហេតុធំនៅក្នុងប្រទេសកម្ពុជាយើងនឹងវាមានមូលហេតុប៉ុន្តែវាមិនដឹងជាមូលហេតុនោះមិនអត់នេះបើគ្មានមិនមែនគាត់ឆ្នាំខ្ញុំមកនៅនឹងជិត20ឆ្នាំមកដឹងតែមនុស្សណែនពុយដល់ពេលមកឥឡូវហ្នឹងមនុស្សអញ្ចឹងពុយនេះអូណាស់បានគេមកបានចង្ហាន់លោកបានអីមិនត្រឹមតែប៉ុណ្ណេះគាត់បានអង្កេតទៅមើលទឹកមុខពលរដ្ឋដែលបានយកចង្ហាន់មកវត្តទៀតផងវត្តអត់ទេបើគេមើលទឹកមុខនេះហ่ะมันសូវរីករាយសប្បាយចិត្តដូចជាការឆ្នាំមុនសពុតសគុំมันបានលាឲ្យស្អាតស្អំសប្បាយយាយមុនអត់ទេនៅមនុស្សជាងអ៊ីប៉ុណ្ណាបើមានកូនក្មេងមកម៉ែកាត់កូនអីនឹងឪពុកអីនឹងដឹកដៃកូនរត់លេងតាមនឹងឆ្នាំមុនតែឆ្នាំនេះខ្ញុំថាដោយសឹងតែរកបាយស៊ីចង់បានវិវត្តនឹងល្បីចាឯងដឹងហើយចំណែកលោកតាម្នាក់ទៀតដែលចាំតែទទួលបច្ច័យនៅវត្តឧណាឡោមនេះដែរក៏មើលឃើញស្រដៀងនឹងលោកយាយផងដែរបិណ្ឌ1បិណ្ឌ2បិណ្ឌ3ឥឡូវចូលបិណ្ឌ4បានវាគ្រាន់តែតិចដែរពីមុនអត់លីងហើយជួបឧបសគ្គភ្លៀងទៀតថ្ងៃនេះគឺថ្ងៃសៅរ៍វាពីឆ្នាំមុនលឹះច្រើនដល់ពេលឆ្នាំនេះអត់មិនលឹះសោយមកចុះតាមខេត្តអស់សាធុអ៊ំស្រីមានជាចេះខ្លះបាននាំបច្ច័យមកកសាងសាលាបុណ្យតែយើងគំបិណ្ឌ4ឡើយទេមិនទាន់ហ៊ានសន្មត់ថារបៀបម៉េចទេណាដោយរាល់ឆ្នាំច្រើនណាស់បាទច្រើនម៉ែនេះចាប់ពីម៉ោង9ទៅគឺមនុស្សណែនចេះទល់ម៉ោង10បាទតែឆ្នាំនេះគឺខ្សត់ផ្ទុយពីវត្តឧណាឡោមវត្តសាមគ្គីរាំងសីដែលនៅជីក្រុងឯណោះវិញមានមនុស្សយកចង្ហាន់ទៅប្រគេនព្រះសង្ឃច្រើននិងមានចង្ហាន់គ្រប់គ្រាន់វត្តសាមគ្គីរាំងសីភាគច្រើនគឺព្រះសង្ឃខ្មែរកម្ពុជាក្រោមគង់នៅនិងជាទីអារាមមួយកន្លែងសម្រាប់ផ្ដល់ទីជម្រកស្នាក់នៅបណ្ដោះអាសន្នដល់ពលរដ្ឋឡើងពីខេត្តមកតវ៉ានៅភ្នំពេញហើយតែអាចារ្យម្នាក់ក៏បានទទួលស្គាល់ថាវត្តសាមគ្គីរាំងសីគឺជាវត្តមួយដែលរងការរិះគន់ថាជាវត្តប្រឆាំងទស្សនវិជ្ជាជនមកច្រើនណាស់ទស្សនវិជ្ជាមិនដែលទេមករងហើយច្រើនមកតាំងពីវេនទី1ទី2ទី3ទី4ហ្នឹងថ្ងៃហ្នឹងទី4
មកច្រើនណាស់វាជាជួនចំហាន់នេះគ្រប់គ្រាន់មានការមិនខ្វះខាតទេខ្វះយើងហាន់បបូនអីវាច្រើនណាស់បើមកវាអត់នៅគេមកបានកូនគេលោកទៅវិញបាំងទៅបើនៅណែនដល់រកកន្លែងនៅបានចាគាត់សំគិរស្អីជីវិតមួយដែរដើម្បីជួយសង្ហាពលរដ្ឋខេត្តគាត់ឡើងពីខេត្តមកគាត់ស្នាក់នៅអញ្ចឹងដល់ពួកមកទៀមទាដីមកទៀមទាដីមកកោះកងមកព្រះវិហារពួកឆ្នាំងកាចែគ្រប់ខេត្តជុំទៅអង្គការមុនជុំទៅព្រះវិហារហ្នឹងវត្តហ្នឹងឯងវត្តថាវត្តឆាងហ្នឹងសម្រាប់តែជួយអ្នករកគ្រូតែមកវត្តហ្នឹងមានវត្តហ្នឹងមួយទេតែជួយអ្នករកគ្រូអត់នេះអត់គេអត់នៅទេមានវត្តហ្នឹងលោកអត់នៅទទួលអ្នករកគ្រូមកពីណាហ្នឹងទទួលបាននៅវត្តហ្នឹងទៅវត្តសំគីដល់ផ្សេងទេតែខោវត្តហ្នឹងគេអត់ទទួលទេលោកអ្នកស្ដាប់ពលរដ្ឋដែលបានយកចំហាន់មកវត្តសាមគ្គីរាំងសីបានបង្ហាញអារម្មណ៍រីករាយយ៉ាងដូចនេះថាសប្បាយបងមកចាំទៅដល់ខ្ញុំអ៊ំបលេងសាប់ពីក្នុងវិញចាតែគេជួយអ៊ំមកដែរកូនចាកូននឹងចាស់លេខចាំឲ្យដល់ថ្ងៃបងអាមកអ៊ំមានទឹករីករាយស្មាយចាអ៊ំមានគម្រោងថានឹងទៅវត្តណាផ្សេងទៀតទេទៅវត្តទៅក្រមទៀតពីវត្តទៅស្អែកទៅវត្តឆ្ងាយបន្តិចសប្បាយក្នុងការធ្វើបុណ្យនឹកដល់អ្នកមានគុណយើងដែលបានចែកឋានទៅចាហើយវាមានអារម្មណ៍យើងល្អថាយើងបានធ្វើបុណ្យយ៉ាងណាបងព្រោះនេះជាបុណ្យប្រពៃណីរបស់ខ្មែរយើងចាហើយមានអីមានតែយើងមានតែធ្វើបុណ្យខែមន្តសន្និដ្ឋានធ្វើបុណ្យជូនដល់ទិសជូនអ្នកមានគុណយើងដែលបានចែកឋានទៅចាកូនជូនមកកូនចៅកូនក្មួយអីជូនមកប្រហែលជិត10នាក់ដែរចាទៅកូនទៅខេត្តផ្សេងទៅព្រៃវែងទៅកំពង់ស្ពឺដាក់មិននៅវត្តនេះអង្គក្រុមទៅវត្តផ្សេងចាថ្ងៃនេះមកទៅវត្តនោះមួយទេដល់ឲ្យយើងថ្ងៃ3អីបាទខ្ញុំទៅព្រៃវែងអញ្ចឹងទៅថ្ងៃជុំថ្ងៃអីទៅកំពង់ស្ពឺទៀតអញ្ចឹងណាចាហ្នឹងហើយទៅជាមួយបងប្អូនកូនចៅអញ្ចឹងចាខ្ញុំថ្ងៃនេះឆាមីខអីចឹងទៅមានបង្អែមមានទឹកមានស្រាដកស្រាអីប្រគេនលោកចឹងណាមានគ្រប់បង្អែមអាបចឹងលុយរាប់ទាំងចូលបច្ច័យលោកទាំងអីទាំងមហូបមហាអីប្រហែលជា50000អីហ្នឹងចាហ្នឹងហើយយើងធ្វើតិចតួចតាមវត្តចឹងណានាងបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.orfi.fo ឬជាភាសាបារាំង www.khmer.rfi.frលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8 ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 នាទីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្ញុំសូមអរគុណសីហាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំសបពិសេសនៅសហការីនៃវិទ្យុបារាំងអន្តរជាតិ RFE សូមអរគុណសូមគោរពលា